ទៅសង្គ្រាមកំពុងស្ពឺម្ដងខាងគៀងមករົບផ្លូវដើរឃើញតើតឡើងលើបកោថតចឹងហ្មងហើយអានេះមុនពេលរៀបចំចូលទៅក្នុងរៀបចំទិញភ្លើងទិញអីចឹងដាក់ទឹកដាក់អីទឹកវិញដាក់សិតទឹកសុទ្ធអីចឹងណាដាក់សិតវីតាំងហើយរៀបចំដើរចូលទៅក្នុងគឺនៅសង្គ្រាមកំពុងស្ពឺនេះបងប្អូនខ្មែរយើងគាត់លួចអីវ៉ាន់ច្រើនមែនទែនគឺ3 4ថ្ងៃហ្នឹងនឹងតកាប់លួយហ្មងដោយសារតែក្មេងៗហ្នឹងមកលេងនឹងច្រើនខ្លាំងខ្លាំងហើយអានេះត្រឡងវាចូលទៅសង្គ្រាមហ្នឹងបងប្អូនប៉ុន្តែពេលថ្ងៃចឹងអត់សូវស្អាតបានទេដោយសារថាវាអត់ទាន់មានភ្លើងបើកភ្លើងមកអីតែបើពេលយប់វិញស្អាតកប់ហ្មងអានេះយើងចាប់ដើមដើរចូលទៅហើយគឺសិតតែក្មេងៗហ្មងគឺចូលទៅច្រើនហ្មងហើយអានេះខ្ញុំមក3អ្នកពួកម៉ាក់ខ្ញុំទៀតហើយបងប្អូនទាំងគ្នាគឺខ្ញុំមកសង្គ្រាមកំពង់ស្ពឺនឹងហើយបើខ្ញុំទៅសង្គ្រាមវត្តភ្នំដោយសារតែសង្គ្រាមកំពង់ស្ពឺគឺក្មេងៗមកច្រើនខ្លាំងខ្លាំងពេកពេលចឹងយើងពិបាកចូលទៅអីចឹងណាហើយមានណាដើរចូលទៅដើរចូលទៅប្លានហ្នឹងមួយមួយបងប្អូនទាំងគ្នាមិនតែកន្លែងឯករាជ្យហ្នឹងគឺឡងណែនហ្មងគឺចូលអត់ចោះទេអ្នកដែលចង់ចូលទៅរំលេងហើយទៅចូលទៅកន្លែងគេបាញ់ទឹកអីគឺចូលអត់ចោះហ្មងចឹងហើយគ្រាន់តែដើរចូលទៅថតរូបលេងអីអញ្ចឹងទៅមើលឆ្វេងមើលស្ដាំនាំគ្នាទៅផ្ទះវិញអញ្ចឹងណាហើយនេះចាប់ដើមចូលទៅហើយដើរថតរូបលេងអីអញ្ចឹងណាជាមួយខ្ញុំថតនៅខាងលើបងប្អូនមើលគឺមនុស្សច្រើនខ្លាំងខ្លាំងហ្មងមនុស្សឡើងណែនក្តាន់ហ្មងមើលតែរូបភាពគេផុសនៅក្នុង social media ក៏ដឹងដែរបងប្អូនទាំងគ្នាគឺបងប្អូនខ្មែរយើងមកលេងច្រើនមែនតើជាពិសេសក្មេងៗក្រុម18ឆ្នាំហ្នឹងហ្មងគឺមានអារម្មណ៍ថាណែនក្តាន់ហ្មងបងប្អូនមើលឃើញហ៎សិតតែមនុស្សហើយអាហ្នឹងខ្ញុំឡើងលើបកូលនឹងថនណាបងប្អូនទាំងគ្នាឃើញរូបខ្ញុំដាក់នៅមុខហ្នឹងអត់រូបហ្នឹងខ្ញុំឡើងលើបកូលនឹងថតអីយ៉ាងណាបានថតបានដោយសារតាមនុស្សច្រើនពេកហើយខ្ញុំអត់មានដងកាមេរ៉ាមានអីខាន់ថតចឹងហើយតើតាឡើងលើបកូនឹងមិនថតបានគឺនឹងតែមកជាហៀងណាបងប្អូននៅខាងក្រោយនៅខាងមុខគឺច្រើនខ្លាំងមែនតើប៉ុន្តែខ្ញុំអត់បានដើរថតអីចឹងដោយសារតែខាងណាញ់ក្តាន់មកយើងបាក់នឹងចូលអីចឹងណាហើយនេះខ្ញុំរៀបចេញមកវិញណាហើយមនុស្សនៅដើរមកចូលមកច្រើនមែនតើអាហ្នឹងខ្ទង់ម៉ោង3ម៉ោងអីទេបងប្អូនទាំងគ្នានេះជាម៉ោង3កន្លះអីទេហើយតម្រាំតានឹងងាយជីវិតដឹងថាមកច្រើនមិនទេមេតិចអូអានេះមេក្តៅប៉ុណ្ណឹងមនុស្សច្រើនប៉ុណ្ណឹងចាំមេតិចដឹងមកច្រើនមិនទៅហើយខ្ញុំបានទៅថតអញ្ចឹងអត់មានបានទៅរាំលេងអីទេដោយគ្មានខ្មែងទេថតលេងរូបលេងមកប៉ុស2ប៉ុស2ថតវីដេអូតិចតួចហ្នឹងក៏ចេញមកក្រៅមកចេញទៅវត្តភ្នំវិញអញ្ចឹងណាទៅវត្តភ្នំអាចមានកន្លែងទលាយដើរបានអីអញ្ចឹងណាច្រើនដែរប៉ុន្តែដោយថាវត្តភ្នំធំជាងទៅពេលអញ្ចឹងមានប្រឡោះដើរស្រួលអញ្ចឹងណាអត់មានស្ទឹងកាត់អញ្ចឹងវាអានេះវាដោយសារវាតលរៀងស្ទល់ស្ទឹងអីអញ្ចឹងណាជាងពិបាកដើរវៀងទៅក្រោយទៅមុខអីអញ្ចឹងទៅហើយក៏បានថតជាមួយភ័ក្រមកប៉ុស2ប៉ុសហើយក៏រៀបចំដើរទៅវិញអញ្ចឹងទៅនេះយើងដើរចេញទៅមានអ្នកដើរមកមានអ្នកដើរទៅគឺច្រើនខ្លាំងមែនតើកំពុងស្ពឺគឺថាដាច់គេមកហើយពីម្សិលមិញម្សិលថ្ងៃខ្ញុំអត់បានទៅទេអានេះទៅថ្ងៃទី16